ឲ្យទៅលឺធំបាធីងធំចិត្តរសេរសោព្រមមិនដែរខានសោបនទៀងនឹងតែមានមុខរហូតទៅរវរៀនសូត្រឆ្លៀតដាក់យ៉ាងម៉េចក៏បានពីបតណែបើមិនបានពីបតដល់ផ្ទះនឹងតែហូបបាយចោតព្រួយចោចិត្តរួមចោចិត្តឯណែចង់បាយយឺតៗមើលតែមិនសើពើតមួយមួយលាមៀបបាយសេស៊ីឈៀតតែមកឆ្វេងស្ដាំអូអូមកតែលុយក៏សេរីយឺតមិនសើអស់កម្លាំងនេះជាមិនអូយើងជាសេវសាំងព្រួយចោចិត្តរួមចោចិត្តឯណែចង់បាយបាត់បែបញោឆ្នាំនេះបដូរតលប់ឈប់ញោមមករំបាត់ជីវិតវិញយើងជិះទៅមុខបើមានក្រឡុកយើងជិះថយក្រោយវិញងាកស្ដាំតូមនិញបើសិនស្ដាំជ្រេងយើងជិះមកឆ្វេងវិញឲ្យតែលឺធំបាធីងធំចិត្តតែរសេរសោសៃខោនេះបងព្រមមិនដែរខានសោះបនទៀងនឹងតែមានមុខរហូតអេដូចជាមិនស្ទាវទៅរវរៀនសូត្រឆ្លៀតដាក់យ៉ាងម៉េចក៏បានពីបតណែបើមិនបានពីបតដល់ផ្ទះនឹងតែហូបបាយចោតព្រួយចោចិត្តរួមចោចិត្តឯណែចង់បាយមកខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ page រស្មីហងមាសរួចកំណត់ notification ដូចខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ following រួចចុចបើក get notification ហើយចូលទៅ edit notification setting រួចចុចយក post event និង all like post សម្រាប់ computer សូមចុចលើ following រួចចុចយក all on ជាការស្រេច